សួស្តីបងប្អូនមានទេហាន់សាច់បន្លែធ្វើភ្លាញ៉ាំម្ដងមើលខានយូរហើយចាំចូលរួមទាំងអស់គ្នាភ្លាសាច់គូវាបងចាំញ៉ាំភ្លាយូរហើយThank you.
ាបានញ៉ាំហើយមកញ៉ាំទាំងអស់គ្នាឈីឈីមួយសិនណាបងនេះក្លៀនភ្លាយ៉ាងសាកមើលអូឆ្ងាញ់ណាស់បងThank you.
េញមកเกิดเธอจากเขาแล้ว